កុំនិយាយច្រើនវាជារឿងរបស់យើងណាណែចង់ទៅណាណែអាយមិនស្ទះផ្លូវយើងបើយើងចាប់ប្រែមិនតាន់មុខងាប់ហ่ะធ្វើអីអាយអត់ខ្លាចចប់គុកទេវ៉ាវស្រីស្អាតស្អាតមែនដែរលោកអើយអូអឡូននាងអើយខ្ញុំមកដល់សួននេះនេះលេខអីយកមកឲ្យណាចាចាំចាំនៅហ្នឹងណាណែខ្ញុំហ៎ធ្វើអីជ្រើសរបស់ខ្ញុំនាងចេះដឹងដែរឬមួយក៏នាងឃ្លានដែរលបឯងឈួតទេមនុស្សស្រីដេកតំណខូចទាំងលបឯងរត់ធ្វើស្អីនាងហ៎ខៃចេះត្រូវឆ្នាំគេអីអូក៏នែរើសឲ្យចាយតើមិនក៏មានចរិតស្មោះគ្រប់រស្នាក់ហ្នឹងខៃមនុស្សស្រីចឹងសំតែជួយលបឯងមានកិត្តិយសបងគេបងយើងគ្នាហ៎ខៃចេះត្រូវឆ្នាំអីហ៎ណែកុំនិយាយច្រើនឬមួយក៏នាងឯងចង់ចឹងដែរមែនមិនលបឯងមានចរិតថោកទាបម៉េចមនុស្សផុសស្អីក៏ដល់ថ្នាក់ហ្នឹងហ៎លបឯងឆាប់ដោះលែងនាងឲ្យឆាប់ណែកុំនិយាយច្រើនវាជារឿងរបស់យើងណាកុំចេះដឹងប្រយ័ត្នណាយើងផ្ទះលើបើលបឯងដោះលែងយើងនឹងប៉ឹងបលិះប៉ឹងទៅស្មានតែយើងខ្លាចមែនទៅហៅមកណែស្រីតែម្នាក់ឯងណាកុំមកខ្លាំងញាត់ញាត់ដាក់ខ្ញុំប្រយ័ត្នត្រូវរបស់ខ្ញុំមួយទៀតណាយើងត្រូវជួយនាងណែចេះឆ្ងាយអត់មានទេនេះជួយនាងអូយណែអាយចង់ធ្វើគេហ្នឹងណែអាយមានផ្នែកមើលយើងកំពុងតែមានក្តីសុខឯងមិនបាច់មកចេះដឹងទេមិនចេះដឹងឯងធ្វើអំពើថោកទាបខុសច្បាប់ប៉ុណ្ណឹងហើយឯងអត់ឲ្យគេអត់ចេះដឹងឯងកុំមកកាត់ច្រវាឬមួយក៏ឯងចង់ដែរមើលតែឯងកុំមកខុសពីយើងមកដែរមិនមកចែកគ្នាហ្មងទៅបើសិនជាយើងមិននៅសួយមិនសួយខ្លាំងជាងយើងទៀតនាយគិតថាមនុស្សនៅលើលោកសុទ្ធតែអាក្រក់ថោកទាបដូចឯងមែនធ្វើឯងណាចរិតប្រុសស្អាតកុំចេះដឹងរឿងអញណាឆាប់ចេញបើមិនចង់ត្រូវពីអ្នកហ្នឹងឥឡូវនេះឯងព្រមចេញអត់ឬក៏ចាំតតែបលិះមកអូកទឹកយកព្រមណែកុំយកបលិះមកគំរាមយើងវិញយើងមិនខ្លាចទេអ្នកដែលត្រូវចេញគឺជាពីអ្នកឯងមិនបាច់ឯងឆាប់ទៅបលិះមកដល់ហើយចែមានរឿងគេចែនេះវាចង់ចាំលោកមនុស្សស្រីហើយចែប្រាប់វាឲ្យទៅក៏វាអត់ទៅដែរវាខ្លាចបលិះឯងអូនណែមិនបាយហ៊ានធ្វើអញ្ចឹងឬមួយក៏អាចខ្លាចច្បាប់ទេយើងផ្ញើទុកសិនចុះយើងឈ្នះទៅចុះមិនមិននៅខ្លាំងទេតាអូយបងខ្ញុំអរគុណច្រើនណាស់នាងក្រោកមកនាងដឹងខ្លួនមកក្រោកមកមិនខ្ញុំមិននៅនឹងចង់នាងខ្ញុំតែសួរនាងវិញមានរឿងអីបានមកដេកគេធ្វើអីក៏ដឹងហ្នឹងអូយយកមកខ្ញុំដល់ឯងមួយវិធដាច់យកវោះហើយវាយកខ្ញុំមកចង់ដល់នឹងអត់ដឹងសោះនាងឯងមកចេះដឹងរឿងយើងចាំមើលយើងនឹងសងសឹកពេលដែលនាងឯងនៅតែឯងអូយនេះកុំបានគាត់ជួយកុំអីនាងដឹងមិនខ្ចេះបងប្រុសខ្ញុំអរគុណម៉ែសិនណាដែលបានជួយខ្ញុំអត់អីអរគុណគាត់វិញទៅខ្ញុំគ្រាន់តែមកក្រោយទេអ្នកនាងហើយបងប្រុសខ្ញុំអរគុណម៉ែច្រើនណាស់ដែលបានជួយខ្ញុំកុំអីខ្ញុំចប់បាត់ទេឥឡូវទេអ្នកនាងណាខ្ញុំជូនទៅកុំឲ្យមានរឿងអីទៀតទេខ្ញុំនៅជិតនឹងដែរអ្នកនាងតោះតោះចាអ្នកនាងអូយអូនឲ្យបងសុំតោះហងមិញបងថាមកដល់តែបងជួបរឿងមិញហ្នឹងអាប្រុសមិញនឹងបើចង់ធ្វើបាបម្នាក់ស្រីនោះអូយបិះរឿងដល់បងអូយបងមួយឯងមិនជួយគេប្រាប់យ៉ាងខ្លួនឯងផងហើយលក្រោយអូយលើលេងអីអូនជូនគាត់ទៅដល់ទេហើយនេះអូនលេខ VIP នេះហើយខំខាត់ណាខាត់ដើម្បីបាត់ស្កោសកាចាស់ចាស់ហើយអានឯងលៀបលេនឹងលៀបហើយអានឯងឃ្លុំ3ថ្ងៃដូចប្រមាត់បកចឹងអូនលេនឹងល្អប្រើខ្លាំងណាលេខ VIP នឹងល្អណាបើសិនជាខ្ញុំមានលុយច្រើនខ្ញុំនឹងចូលដំណាងចាយចាយឯបងលៀបលេខ VIP ឲ្យខ្សោះខ្ចីសិនណាអូនចាំចូលលក់ចាបងឥឡូវទៅវិញចាត់យ៉ាងខ្លួនហងបងចាអូនចានេះឯងតបប៉ុណ្ណេះងាប់មកអញឯងនៅស្ដីខ្លាំងទៀតណានឹងឯងមិនឃើញក្តារមកឈោះមិនស្អកទឹកភ្នែកមែនឯងតែមានរឿងមិនឯង
ai mà chọn ngày ngày thấy bự dưng này cái dưng sải cái ba kia miệng ai nhá chết đằng rương dưng khăng á hơi ngày nay ha có đo ngày sao bao ngày này tôi nó hầu vai y nó sập cháo quên ta ơi nhâm ta chuối á cũng tao giờ mà không ăn từ tu chứ bây giờ tao ra kia nó sập gì ngon á ôi chân tao quay cũng thật dưng à tê chân cho họ chân nó khơi bị thi sáng muộn dưng ta phải bon dưng nhá ta ta មានរឿងក្មួយពូនោះហៅហៅស្លាប់អីនោះចាតោះទៅជួយអីមែនទេបងទៅជួយមកមកជួយពូតើឲ្យមកមកអូកុំធ្វើឲ្យយើងចាប់យើងស្រែកចេះបរដែរហ៎កុំធ្វើឲ្យយើងអីពួកឯងជិះអើយហ៊ី